សូមជូនរឿងនៅភាលីភាគទី3មល្លិកាអបកន្សែងពោះគោនិងខោអាដំណេកដើរសំដៅមាត់កំពង់ទឹកដែលនៅក្រោយផ្ទះរបស់មេឃរស្មីចន្ទ្រាពន្លឺព្រាលព្រាលក្រោយរបាំងពពកធ្វើឲ្យពិបាកធ្វើដំណើរណាស់ព្រោះងងឹតផងរអិលផងដីសាដីច្រាំងទន្លេចោតហើយមានអ្នកបរិជ្ជទឹកស្រោចដំណាំពីក្បាលល្ងាចធ្វើឲ្យដីមាត់កំពង់នៅសាមនៅឡាយស្រស់មល្លិកាកំពង់ខំប្រឹងដើរទប់ជើងផងរាវផងដោយមនុស្សខ្វាក់មាន់ទៅហើយស្រាប់តែលឺសូរសំឡេងខ្លុយលំស្នែពីរស់សរទុនណែតអណ្ដងរស័តចេញពីទូករបស់មេឃទោះមិនប្រាប់ក៏ឈមល្អដឹងថាមេឃជាអ្នកផ្លុំដែរព្រោះមុននេះគេបានប្រាប់នាងថាគេមកដេកលើទូកមល្លិកាមិនដឹងថាមេឃកំពុងផ្លុំបាត់អ្វីទេដឹងត្រឹមថាគេផ្លុំខ្លុយបានពីរស់ហើយស្ទាត់ជំនាញណាស់រវល់តែវិភាគសំឡេងខ្លុយរបស់មេឃភ្លេចខ្លួននាងក្រមុំដើរដល់មាត់ទឹកទៅហើយជួនជាផ្លូវរអិលហើយចោតទៀតធ្វើឲ្យមល្លិការអិលបះដៃបះជើងធ្លាក់ទៅក្នុងទឹកក្រាំងខោអាវនិងកន្សែងរបូតពីដៃអណ្ដែតសំពងពេញទឹកស្រស់ស្រីចេះហែលទឹកតែមិនជំនាញប្រមាណទេពេលផុតជើងក្នុងជំរៅទឹកក៏ភ័យស្រែកហៅមេឃឲ្យជួយនរៈសង្ហាកំពុងរំលែកក្តីទឹកព្រួយឲ្យរស័តតាមសម្លេងខ្លុយស្រាប់តែឮសម្លេងមល្លិកាស្រែកឲ្យជួយសម្លេងស្អកស្អកដោយមនុស្សរលាកបំពង់កមិនសមរូបសម្រស់របស់ញ៉ាងនេះអ្នកអាចចាំបានទោះបីទៅនឹងស្គាល់គ្នាក៏ដោយអ្នកកំឡោះតម្លាក់ខ្លុយចុះរត់ពីក្នុងទូកក៏ឃើញមល្លិកាកំពុងស្រវេស្រវាហាលមកតោងបង្គោលស្ពានឈើតូចសម្រាប់ចុះដងទឹកតែតោងផុតតោងផុតព្រោះទឹកម្ដំនេះជ្រៅដែរតែគេធ្វើស្ពានសម្រាប់អង្គុយមួយទឹកនឹងរែកទឹកមេឃមិនអាយអង្គទេប្រញាប់ហក់ចុះក្នុងទឹកទាំងខោទាំងអាវហែលទៅចាប់ដៃញ៉ាងក្រមុំទាញទៅតមង្គលស្ពានជាមួយគ្នាមល្លិកាតមង្គលស្ពានជាប់ទាំងនៅភ័យប្រហោងពោះមិនទាន់បានគេទាំងពីរនៅតមង្គលស្ពានជាមួយគ្នាមុខនឹងមុខទល់គ្នាយ៉ាងគៀកកាយឈមល្អដែលស្ថិតនៅយ៉ាងស្និទ្ធក្បែរខ្លួនអ្នកកំឡោះកំពុងញ័រតាច់ៗព្រោះត្រូវត្រាំក្នុងទឹកដ៏ត្រជាក់មានអបសង្ហាកិច្ចមុខចេញតោងមង្គលហក់ឡើងលើស្ពានរួចទាញដៃញ៉ាងក្រមុំឡើងមកលើស្ពានព្រោះមិនចង់ឲ្យនាងត្រាំក្នុងទឹកយូរខ្លាចទៅជាឈឺដៃជួយទាញនាងឡើងតែមាត់បន្ទោសស្ពានគឺមានទុកឲ្យសម្រាប់អង្គុយងូតទឹកនឹកឃើញយ៉ាងម៉េចបានជាចង់ចុះទៅក្នុងទន្លេទឹកម្ដំនេះមិនមែនរាក់ទេខ្ញុំប្រាប់ឲ្យដឹងតែស្រះស្រីអបដៃទាំងរងាញាក់តែមាត់ក៏នៅតវ៉ាឲ្យប៉ប៉ែអ្នកណាថាខ្ញុំចុះទៅក្នុងទន្លេគឺរអិលជើងធ្លាក់នឹងណាផ្នែកមិនបានឃើញផងពូកែខាងវៃស្មានម្លេះមុននេះពេលដែលមុខរបស់អ្នកនៅយ៉ាងប្រគាកនឹងមុខនាងក្រមុំមេឃមានអារម្មណ៍ថាពន្លឺផ្នែករបស់នាងដូចជាចម្លែកណាស់ហាក់មានអតិពលអ្វីមួយយ៉ាងទាក់ទាញចិត្តអ្នកឲ្យនឹកគិតដល់យ៉ាយ៉ាភ្លាមអាចថាមកពីនាងមានកែវផ្នែកមីគូនេះដូចយ៉ាយ៉ាទោះជាមុខមិនដូចគ្នាក៏ដោយកែវផ្នែករបស់នាងហាក់ដូចជាអាចបញ្ជាបេះដូងអ្នកឲ្យញាប់ញ័រដោយពេលដែលអ្នកបាននៅក្បែរយ៉ាយ៉ាអញ្ចឹងប៉ុន្តែដាច់ខាតអ្នកមិនអាចមានអារម្មណ៍បែបនេះបានឡើយព្រោះនាងមិនមែនជាយ៉ាយ៉ារបស់អ្នកទេហេតុនេះទើបមេឃប្រញាប់កិច្ចឡើងលើស្ពានព្យាយាមដកខ្លួនឲ្យទៅឆ្ងាយពីមល្លិកាបានហើយបានហើយចាត់ទុកថាខ្ញុំនិយាយខុសចុះល្មមទៅផ្លាស់កៅអៅបានហើយប្រយ័ត្នទៅជាគ្រុនក្តៅរងា
នាំតែពិបាកដល់ខ្ញុំទៀតយ៉ាងណាក៏ខ្ញុំឲ្យនាងស្នាក់នៅទីនេះត្រឹមតែមួយយប់ដែរនិយាយចប់អ្នកកំឡោះដៃឆ្លងស្ពានឡើងទៅលើទូកគេវិញបានឈោមល្អក្របួចមាត់សម្លក់មេឃតាមក្រោយទាំងក្នុងខ្នាញ់កំតនឹកដល់គុណបំណាច់ថាមេឃបានជួយនាងទេកំបីតាវ៉ាមិនព្រមឈប់ត្រឹមនឹងឡាយមល្លិកាដៃឆ្លងស្ពានទាំងរងារណ្ដំធ្គាមទៅផ្ទះឈើផ្លាស់ខោអាវម្ដងនេះមិនបានងូតទឹកក៏ដូចងូតដែរព្រោះតែទឹកខ្លួនជោគអស់ទៅហើយបែរទៅកន្សែងនិងខោអាវនៅផ្ទះមួយសម្រាប់កណ្ដាតទៅតាមទឹកអស់យប់ជ្រៅឲ្យមល្លិកានៅតែគេមិនលក់ប្រែខ្លួនចុះឡើងចុះឡើងព្រោះមិនដឹងថាថ្ងៃស្អែកនាងត្រូវទៅណាបន្តទៀតនាងក្រមុំចុះពីផ្ទះឪពុកម្ដាយចិញ្ចឹមដែលប្រថុយញាច់ពេករកតាគិតមិនទាន់ថាត្រូវទៅស្នាក់នៅទីណាចំណែកកំឡោះមេឃវិញក៏គេមិនលក់ដូចគ្នានរសង្ហាកំពុងទាំងអង្គុយសម្លឹងចិញ្ចៀនផ្កាស្មៅទាំងទឹកមុខក្រៀមក្រំព្រោះអ្នកពិតជាមិនដឹងទេថាត្រូវធ្វើបែបណាទើបសូរិយាព្រមជួយជាលឿនអ្នកឲ្យព្រមត្រឡប់មកទទួលយកចិញ្ចៀនផ្កាស្មៅនេះជារៀងរាល់ព្រឹកពេលភ្ញាក់ពីដំណេកអ្នកតែងតែបានឃើញព្រះសូរិយារះបំភ្លឺផ្ទៃមេឃចាំងចែងរស្មីពេញនឹងក្តីសង្ឃឹមហើយព្រះសូរិយាតែងតែនៅជាមួយតែមេឃមិនបោះបង់គ្នាឡើយខុសចម្លែកតែមេឃរបស់អ្នកបែរជាត្រូវរស់នៅឯកាខ្វះសូរិយាស្រីទៅវិញមេឃដេកសម្លឹងចិញ្ចៀនផ្កាស្មៅយ៉ាងស្ងៀមស្ងាត់ម្នាក់ឯងតើតែលងលក់ទាំងដៃនៅកាន់ប្រອບចិញ្ចៀនជាប់មិនលែងស្រមោលភ្លើងអាចដុតចំអិនអាហារចិញ្ចឹមជីវិតតែក៏អាចដុតសម្លាប់ជីវិតបានដូចគ្នាល្អឬអាក្រក់ស្ថិតនៅលើចិត្តរបស់យើងថាជ្រើសរើសធ្វើជាមនុស្សល្អឬធ្វើជាមនុស្សអាក្រក់តែប៉ុណ្ណោះសូមកុំបណ្តោយឲ្យស្រមោលដតកាបំផ្លាញបច្ចុប្បន្នរបស់យើងព្រោះអនាគតទើបជាគោលដៅពិតប្រាកដរបស់ជីវិតមេសកានិកលំអតដោយផ្ទាំងពពករស័តដេដាស់ភ្លឺថ្លាស្រស់ស្រាយរំសំដោយរស្មីចែងចាំងនៃសែងសូរិយាពណ៌មាសគូវាផ្ទៃមេឃទាំងមូលរំលេចថ្ងៃថ្មីសែនមនោរម្យឡានទំនើបពណ៌ទឹកប្រាក់របស់ពិភពបើមកឈប់នៅមុខវិឡាកូនកាត់មួយនៅម្ដុំតាខ្មៅផ្ទះនោះមិនធំពេកតាក៏មិនតូចពេកដែរជាផ្ទះសង់បែបម៉ូដបុរាណបន្តិចបញ្ជាក់ថាជាផ្ទះគេដំណើរមិនមែនជាផ្ទះសង់ថ្មីទេពិភពបើកទ្វារឡានចុះមកត្រូវនឹងសម្លៀកបំពាក់ស៊ីវិលអាវពណ៌សខកសទៀតគេស្រស់សង្ហាប្លែកពីពេលដែលគេស្លៀកពាក់ឯកសណ្ឋាននាយទាហានជើងទឹកភពអាចមើលទៅក្នុងទីធ្លាផ្ទះតាមចន្លោះរបងបានឃើញនារីបម្រើម្នាក់កំពុងធ្វើស្មៅក្នុងសួនផ្កាមុខផ្ទះខ្លួននិងមុខប្រឡាក់ដីឡើងមើលមិនយល់នារីសង្ហាក៏លូកដៃចិច្ចកណ្ដឹងនៅទ្វាររបងនារីបម្រើងាកមកឃើញពិភពក៏ទម្លាក់ចោបចោះរត់មកអាចមើលមុខពិភពពីក្នុងទ្វាររបងព្រមជាមួយវិចារអនុមតូនអ្នកប្រុសមានការអ្វីដែរអូខ្ញុំបលីងសួរសុខទុក្ខលោកពូសរិនគាត់នៅផ្ទះទេចាស់លោកប្រុសនិងលោកស្រីនៅបន្ទប់ខាងលើចាំខ្ញុំទៅជម្រាបជូនសំទោសខ្ញុំមិនហ៊ានបាក់ទ្វារទេព្រោះខ្ញុំបានស្គាល់អ្នកប្រុសផងពិភពហូចចិត្តរូបរាងគេដូចចៅឬយ៉ាងម៉េចបានជានារីបម្រើម្នាក់នេះប្រុងប្រយ័ត្នដល់ម្លឹងភពមិនទាន់បានឆ្លើយផងស្រាប់តែលោកសរិននិងភរិយាដែលចេញពីក្នុងផ្ទះល្មមលោកស្រីម៉ាឌីឃើញពិភពបើភ្នែកធំៗដោយភ្ញាក់ផ្អើលក្មួយភពចេញពីកំពង់សោមថ្មណាហ្នឹង
បានជាព្រឹកព្រលឹមមកដល់ផ្ទះមីងទៅហើយឯណាលោកបងនិងអ្នកបងពិភពញញឹមស្រាលបានខ្ញុំមានកិច្ចការត្រូវឡើងមកប្រជុំខ្ញុំមកដល់តាំងពីល្ងាចមិញលោកប៉ាជាប់តរៈតរតាទឹកក្រោយទើបបានឡើងមកជួបលោកពូណាមីងលោកសរិនស្រីប្រាប់ញញឹមបំរានិនមិនបញ្ឆាប់បើទ្វារឲ្យក្មួយភពតានៅឈរដល់ណាទៀតនិនភ្ញាក់ប្រញាប់ស្ទុះទៅបើទ្វាររបងពិភពចូលក្នុងឡានវិញរួចបើកចូលក្នុងទីធ្លាផ្ទះនិនបាត់ទ្វាររបងវិញនិរសង្ហាចុះពីលើឡានមកសំពះសួរលោកសរិននិងលោកស្រីម៉ាឌីលោកសរិនងាកមើលមកភរិយាបន្តិចទឹកមុខហាក់ខ្វល់ខ្វាយចម្លែកតែប្រញាប់សម្រួលធ្វើធម្មតាវិញរួចរាក់ទាក់ទទួលពិភពនាំចូលទៅក្នុងផ្ទះលោកស្រីម៉ាឌីងាកមើលមុខនិនជ្រួញចិញ្ចាំបន្តិចនាងនិនមិនបញ្ឆាប់លាងមុខឡើងមាត់ទៅរៀបចំទឹកទទួលភ្ញៀវតែក៏ក្រិចមើលមិនយល់ទេនាងនេះនិនឈ្ងក់មុខរត់ទៅលាងមុខលាងដៃជើងនៅក្បាលម៉ាស៊ីនទឹកមុខផ្ទះរួចរត់ទៅផ្ទះបាយតាមទ្វារក្រោយយ៉ាងលឿនលោកសេរិនជាម្ចាស់សន្តាគារភ្នំខៀវហើយជាមិត្តជិតស្និទ្ធរបស់លោកសេរីកូនស្រីរបស់លោកសេរិនឈ្មោះសាគូរ៉ាទើបតែត្រឡប់មកពីរៀននៅបរទេសលោកសេរីចង់ភ្ជាប់សាច់ឈាមជាមួយមិត្តចាស់ព្រោះជាគ្រួសារដែលស័ក្តិសមនោះម្យ៉ាងហើយម្យ៉ាងទៀតគឺលោកសេរីនិងភរិយាចង់ឲ្យពិភពរៀបការសាងគ្រួសារដើម្បីបំភ្លេចសូរិយាឲ្យបាននារីសង្ហាយល់ព្រមតាមឪពុកម្ដាយទាំងតែគេមិនទាន់បានជួបបានស្គាល់សាគរាតតែសោះដោយពិភពបានប្រាប់មេឃគឺភពសម្រាប់ចិត្តរៀបការដើម្បីយ៉ាយ៉ាប៉ុណ្ណោះគេមិនចង់ឲ្យយ៉ាយ៉ារស័តអណ្ដាតនៅខាងក្រៅទៀតទេអ្នកកំឡោះមិនបានតាំងចិត្តរំរោះជាមួយសាគរាជាគូជីវិតពិតប្រាកដឡើយមានអ្នកគិតថានាងជានិស្សិតអាននៅបរទេសច្បាស់ជាមានគំនិតទាន់សម័យមិនពិបាកនិយាយគ្នានោះទេតែពេលនេះភពចង់ជួបសាគរាដើម្បីស្គាល់គ្នាផងចំណែកលោកសេរីនិងលោកស្រីចន្ទធីមកជួបលោកសរិនអាទិត្យក្រោយនេះគឺដើម្បីពិភាក្សាគ្នារៀបចំមង្គលការកូនប្រុសកូនស្រីនាងលើកកៅទឹកមករៀបចំដាក់លើតុសាឡុងដែលអនុមទូនលោកស្រីប្រាប់នាងនាងនាងតំបើកូនតាមបន្តិចតើភ្ញាក់ហើយឬណាប្រាប់នាងឲ្យចុះមកឥឡូវនេះក្មួយភពមកលេងនាងងើបមុខធ្វើឲ្យបន្តិចចាណានាងអញ្ជើញចេញទៅក្រៅតាំងពីព្រលឹមមិនបានដល់ក្នុងបន្ទប់ទេលោកស្រីពិភពទៅទៅបានឃើញមុខនិនច្បាស់នៅពេលនេះមានអីពេលលាងមុខជ្រះដីអស់ទៅស្អាតស្រស់សមសួនណាស់វ័យ16 17ឆ្នាំរបស់នាងប្រៀបដូចជាផ្កាកំពុងលាស្រទាប់បង្អួតសម្រស់នាងអរុណតីចិញ្ចាំខ្មៅដិតដោយធម្មជាតិតាក់តែងបបោមាត់ដងធ្នូសមនឹងជ្រមុះស្រួយខ្ពស់កែវភ្នែកភ្លឺថ្លាគ្មានមន្ទិលសៅមកពោពេញដោយភាពបរិសុទ្ធមើលទៅវ័យដ៏ក្មេងខ្ចីរបស់នាងដូចជាឆោតល្ងង់ស្មោះត្រង់ណាស់ចំណែកសម្បល់ស្បែកវិញស្រអាមមិនបានខ្ចីរលើបរលោងដូចនារីនៅក្នុងវណ្ណៈខ្ពង់ខ្ពស់រឿងរឿងនោះទេប៉ុន្តែក៏ស្រស់បែបម្យ៉ាងរបស់នាងដែរលោកសរិនប្រែទឹកមុខមួយរំពេចផ្ដេសផ្ដាសមែនកូនមួយនេះលោកស្រីម៉ាឌីលោកដៃមកចាប់ដៃស្វាមីជាប់វាចាំមិនឡប់ក្រែងកូនរ៉ាទៅជួបមិត្តភក្តិដែលបែកគ្នាយូរឆ្នាំទៅដែរបងមើលរអ៊ូអីនៅពេលនេះលោកសរិនក្រវិសក្បាលត្រង់ខុសចិត្តងាកមករកពិភពកុំប្រកែកប្រកាន់អីក្មួយភពប្រហែលជាកូនរ៉ាមិនដឹងថាក្មួយមកលេងបន្តិចទៀតប្រហែលជាមកវិញហើយភពនៅញ៉ាំបាយជុំគ្នាជាមួយពូម្ដងតែនារីសង្ហាដូចជាហួសចិត្តដែរនារីតនសម័យធ្លាប់រៀននៅបរទេសទំលាប់ខ្លួននឹងសេរីភាពពេកហើយ
ព្រឹកព្រលឹមមិនទាន់ចេញបាត់ពីផ្ទះទៅហើយប៉ុន្តែអ្នកកំឡោះក៏មិនគិតចង់រៀបការពិតប្រាកដដែរមិនដោយតាមដំណើរទៅចុះខ្ជិលវិភាគថាសាគូរ៉ាជានារីបែបណាព្រោះគ្មានអ្វីសំខាន់សម្រាប់អ្នកនោះទេពិភពញញឹមចង់មាត់មិនអីទេលោកពូខ្ញុំជាប់ប្រជុំពេលថ្ងៃចាំញញឹមបាយជុំគ្នាអតិថិជនក្រោយជាមួយប៉ាម៉ាក់តែម្ដងហើយចឹងក៏បានដែរក្មួយភពថ្ងៃនេះពូនឹងមិញត្រូវទៅជួបលោកតាអាចារ្យឬពេលវេលាការដែរពិភពនៅអង្គុយនិយាយលេងជាមួយលោកសេរិននិងភរិយាមួយសន្ទុះទៅលាត្រឡប់ទៅវិញព្រោះត្រូវត្រៀមឯកសារសម្រាប់ចូលប្រជុំភពសម្រាប់នៅផ្ទះធំមួយនៅទួលគោកដែលគ្រូសាគេទិញទុកសម្រាប់មស្នាក់ពេលមានធុរៈឡើងមកភ្នំពេញលោកសេរិនជួនដំណើរពិភពចេញទៅដល់ឡានគ្រាន់តែភពចេញផុតពីមាត់ទ្វាររបងសឹងមិនទាន់លោកស្រីម៉ាឌីបើកផ្នែកធំធំដាក់នីនកូនរ៉ាចេញទៅណាមានប្រាប់ទេនិនក្រវីក្បាលចាស់ណាស់នាងឲ្យបានប្រាប់ផងហើយខ្ញុំក៏មិនហ៊ានសួរនាងឯងនេះភ្លើមែនតែនមានមាត់ទុកធ្វើស្អីគ្រាន់តែហាមាត់សួរប៉ុណ្ណឹងវាជ្រុះមាសអស់ហើយកាត់បានតែឈាមលងងឈាមឆ្លាតមិនកាត់មកខ្លះទេនិនមិនហ៊ានឆ្លើយបានត្រឹមឈ្ងក់មុខធ្វើអេះវិញលោកស្រីម៉ាឌីអង្គុយលើកៅអីសាឡុងទាំងមួយម៉ោងពិភពបើឡានចេញទៅហើយលោកសរិនដែរចូលមកក្នុងផ្ទះវិញយ៉ាងលឿនទាំងចិញ្ចាំជ្រួញចូលគ្នាមិនសប្បាយចិត្តកូនមួយនេះក្បាលដឹងមែនវាច្បាស់ជាទៅរកអាប្រុសនោះហើយយើងជំពាក់គុណសេរីច្រើនណាស់បើគ្មានគេជួយសន្តាគារយើងរលំយូរហើយប្រាក់មិនណាការក៏គេប្រគល់ឲ្យអស់ឥឡូវវាមកប្រកែកមិនព្រមរៀបការឲ្យម៉ែឲ្យនិយាយជាមួយគេយ៉ាងម៉េចបងកំមាខាងខ្លាំងពេកចាំកូនមកវិញចាំបញ្យលកូនឲ្យច្បាស់លាស់តែលោកសេរិនឈប់និយាយដែលចេញទៅប្រាប់សូហ្វឲ្យយកឡានចេញទៅសន្តាគាររបស់លោកក្នុងចិត្តឆេះឆោលខ្លាំងណាស់ប៉ុន្តែនិយាយមិនចេញព្រោះតែលោកនិងភរិយាស្រឡាញ់តម្រឹះសាគូរ៉ាជ្រុលហោះតើតើកូនចង់ធ្វើអ្វីក៏ធ្វើតាមទំនឹងចិត្តទៅហើយលោកស្រីម៉ាឌីខ្វល់ខ្វាយក្នុងចិត្តណាស់កំពុងរិះរោច្រកចេញព្រោះលោកស្រីស្គាល់ចិត្តកូនច្បាស់បើសាគូរ៉ាប្រកែកមិនព្រមរៀបការជាមួយពិភពហើយគឺមិនអាចបង្ខំចិត្តញ៉ាំងបានឡើយពេលលោកស្រីសម្លឹងមើលទៅនាងដែលកំពុងជូតសម្អាតគ្រឿងតាំងលម្អក្បែរនោះស្រាប់តែញញឹមហាក់ដូចកំពុងនឹកឃើញរឿងអ្វីមួយភូមិបកគ្រឹះដល់ប្រណិតមួយនៅក្បែរដងទន្លេម្ដុំតាខ្មៅរៀបចំយ៉ាងទំនើបទាន់សម័យបំផុតផ្ទៃដីធំទូលាយដល់ទៅជាង1ហិកតាពាត់របងខ្ពស់សន្លឹមរចនាដីដែកក្បាច់ពាត់ជុំវិញមានពិសិនទឹករំលេចទឹកជ្រោះសពនិមិត្តហូរធ្លាក់មកក្នុងពិសិនដោយធម្មជាតិពិតៗគ្រប់យ៉ាងនៅទីនេះគឺរៀបចំយ៉ាងទំនើបបែបបរទេសទាំងអស់មានដាំស្មៅលម្អខៀវស្រងាត់មានដាំឈើធំចោលមលុបត្រឈឹងត្រឆៃមានកន្លែងហាត់កីឡាកន្លែងហាត់បាញ់កំភ្លើងព្រមទាំងចំការផ្កាធំល្វឹងល្វើយដោយកន្លែងដាំផ្កាលក់ទៅហើយនេះគឺជាភូមិគ្រឹះរបស់អាចារ្យដែលគេរៀបចំសម្រាប់ទទួលកូនក្រមុំរបស់គេប៉ុន្តែពេលនេះបន្ទប់ផ្សំដំណេកដ៏ល្អវិចិត្រកំពុងទទួលកូនក្រមុំមុខផ្សេងជំនួសមលិកាបាត់ទៅហើយភ្ជួរស្នែបោកបក់ក្រំក្រែងរំភើបអស់អារម្មណ៍រលក់តណ្ហារញ្ជួយអស់ផ្ទៃជលសានិងហាមស្នែពោះកញ្ជ្រួលសានខ្លាំងខ្លាកំឡាំងអ្វីក៏រារាំងមិនបានស្កប់ស្កល់ក្នុងចិត្តហើយអាចារ្យប្រះខ្លួនទៅម្ខាងទាំងបបោមាត់ញញឹមជាប់កូនក្រមុំជំនួសមលិកាគឺសាគូរ៉ា
ស្រីឆាតផ្អាប់បបោមាត់ក្រហមដោយស្រទាប់ផ្កាកុលាបលើបបោមាត់មានមន្តស្នេហ៍របស់កំឡោះសង្ហាហាក់មិនទាន់អស់ចិត្តនៅឡើយសម្រស់របស់នាងពិតជាអាចទាក់ទាញចិត្តបរោះឲ្យពុះកញ្ជ្រោលឆាបឆួលពិតមែនទើបសារក៏រាអាចខ្លាយជាកំណាន់ចិត្តរបស់អច្ឆរាបានយូរជាងនារីដតីទៀតដែលគេធ្លាប់ស្គាល់កន្លងមកពួកគេស្គាល់គ្នាតាំងពីសាកូរ៉ារៀននៅបរទេសពួកគេជាដៃគូរួមក្រែដែលត្រូវគ្នាបំផុតអច្ឆរាទាំងសង្ហាទាំងមានទ្រព្យមានទាំងមន្តស្នេហ៍គឺលើសពិភពគ្រប់យ៉ាងធ្វើម៉េចសាកូរ៉ាព្រមរៀបការជាមួយពិភពដែលគ្រាន់តែជាសាក់បីនិវេចន៍នោះសាកូរ៉ាចេញពីផ្ទះទាំងព្រលឹមស្កាត់មកជួបអច្ឆរាព្រោះដឹងថាគេមកដល់ស្រុកខ្មែរហើយអច្ឆរាមិនបានលាក់បាំងជាមួយសាកូរ៉ាទេគេបានប្រាប់នាងក្រមុំរួចហើយថាគេត្រូវរៀបការជាមួយមល្លិកាកូនស្រីម្ចាស់ក្រុមហ៊ុនចក្រវាលវាមិនមែនជាក្តីស្រឡាញ់ទេគឺជាពិធីរៀបការកាត់បំណុលការពិតលោកមូលីផុងខ្លួនក្នុងវងល្បែងនៅបូកគោចម្ពាក់បំណុលគេច្រើនណាស់ក្រុមហ៊ុនរបស់លោកមូលីនៅសល់តែសម្បកប៉ុណ្ណោះលោកមូលីធ្លាប់ទំនាក់ទំនងរកស៊ីជាមួយអច្ឆរាហើយក៏មកសុំជំនួយពីអច្ឆរាដោយសារលោកដឹងថាអច្ឆរាជួយចិត្តស្រីស្អាតលោកសុំខ្ចីប្រាក់អច្ឆរាហើយលើកកូនស្រីឲ្យអច្ឆរាកាត់បំណុលគ្រាន់តែលោកសុំឲ្យអច្ឆរារៀបការបំពេញមុខលោកសិនហើយគេចង់លែងលះគ្នាវិញពេលណាក៏បានព្រោះលោកលាក់បាំងរឿងបំណុលនេះមិនឲ្យប្រពន្ធកូនដឹងទេអច្ឆរាក៏យល់ស្របតាមការស្នើសុំរបស់លោកមូលីប៉ុន្តែមូលីកាបានធ្វើឲ្យគេបាក់មុខយ៉ាងខ្លាំងដោយរត់ចោលពិធីមង្គលការទៅវិញមនុស្សដូចអច្ឆរាមិនព្រមឲ្យស្រីតូចច្រមុះម្នាក់ជន់ឆ្លីកតយុសដល់ម្លឹងទេហើយក៏មិនអនុញ្ញាតឲ្យស្រីណាម្នាក់បដិសេធគេបានឡើយសាកូរ៉ាអង្អែលបបោមាត់ណារិយសង្ហាថ្នមថ្នមវិចាមញាក់ញាក់ឥឡូវនេះបងគិតយ៉ាងម៉េចនៅតែចង់រៀបការជាមួយស្រីម្នាក់នោះដណ្ដាលមែនទេចុះអូនវិញបងទុកនៅត្រង់ណាដែរដឹងទេថាអូនបដិសេធរឿងរៀបការប្រឆាំងជាមួយឪពុកម្ដាយដើម្បីបងអច្ឆរាក្រឡាស់កាយចាប់បឺតមាត់ក្រហមស្រស់ញញីឲ្យអស់ចិត្តសិនមុននឹងឆ្លើយតបអូនមានកន្លែងរបស់អូនស្រាប់ហើយអូនជាមនុស្សសំខាន់របស់បងបងឲ្យអូនគ្រប់យ៉ាងដែលអូនចង់បានមិនថាផ្ទះឡានប្រាក់ចាយប្រចាំខែអូនអាចរស់ស្រួលមួយជីវិតទៅហើយចាំតែធ្វើឲ្យបងសប្បាយចិត្តម្យ៉ាងគត់ទៅបានហើយចំណែកស្រីម្នាក់នោះវិញត្រូវតែរៀបការជាមួយបងមិនអាចមកធ្វើប្រហើនបែបនេះដាក់បងបានទេបងតែងវិឡាមួយនៅជ្រោយចង្វាយអូនរួចហើយទីនោះជាកន្លែងរបស់យើងចំណែកឡានអូនចង់បានម៉ាក់ណាទៅរើសមើលខ្លួនឯងចុះសាកូរ៉ាញញឹមស្រស់អបអច្ឆរាជាប់បបោះអង្អែលបញ្ឆេះតណ្ហាគេជាថ្មីដោយមិនចាំបាច់ឆ្លើយតបអ្វីទាំងអស់ភ្លើងស្នេហ៍កំពុងឆេះសន្ធោសន្ធើម្ដងទៀតទៅហើយស្រាប់តែសំឡេងគោះទ្វារបន្ទប់ធ្វើឲ្យដាច់អារម្មណ៍អស់នារីសង្ហាស្ទុះងើបបង្គុយបោះកន្សែងពោះគោគ្របខ្លួនសាកូរ៉ាណ៎ណាមានការស្អីគ្មានដឹងពេលវេលាសោះសំឡេងរបស់រដ្ឋតបយ៉ាងប្រញាប់លោកប្រុសលោកប្រុសសាមទូរស័ព្ទមកប្រាប់ថាមានរោគម្ចាស់ម៉ូតូយប់មិញឃើញហើយវាឲ្យខ្ញុំនាំលោកប្រុសទៅឥឡូវនេះវាកំពុងតាមមកប្រុសម្នាក់នោះដល់ផ្ទះវាហើយនៅនាងមលិកាក៏នៅទីនោះដែរអច្ឆរាស្ទុះចុះទៅលើក្រែយ៉ាងលឿនសេរវ៉ាខោអាវមកស្លៀកពាក់ងាកប្រាប់សាកូរ៉ាម៉ាណាអូនទៅផ្ទះសិនទៅបងមានរឿងដែលត្រូវចាត់ការបងទៅវិញហើយនិយាយចាំអច្ឆរាបើកទ្វារប្រញាប់ប្រញាល់ចេញទៅជាមួយរថយ៉ាងលឿន
សាគូរ៉ាតាមមើលនរៈសង្ហាទាំងមូលមងក្នុងចិត្តទោះនាងជានារីទាន់សម័យផ្លាស់ប្ដូរមិត្តប្រុសយងាយប៉ុន្តែជាមួយប្រុសដែលនាងពេញចិត្តខ្លាំងគឺហងហែងខ្លាំងដូចគ្នានាងចង់ឃើញស្រីម្នាក់នោះខ្លាំងណាស់ព្រោះស្រីដែលធ្វើអាចារ្យស្ទុះស្ទាដល់កម្រិតនេះមិនមែនជាស្រីធម្មតានោះទេនៅទីនេះមានតែអ្នកបម្រើប្រុស2នាក់ប៉ុណ្ណោះម្នាក់ថាសម្បត្តិផ្ទះម្នាក់ជាមេចុងភៅចំណានសម្រាប់ធ្វើម្ហូបឲ្យអាចារ្យផ្ទះគេមិនយកអ្នកបម្រើស្រីទេសាគូរ៉ាត្រូវត្រឡប់ទៅផ្ទះវិញទាំងមិនសប្បាយចិត្តហើយតាំងចិត្តថានឹងមកជួបមល្លិកាឲ្យទាល់តែបាន